សួស្តីបងប្អូនអ្នកនរគ្នាថ្ងៃនេះ Channel ខ្មែរ Snow Lake សូមបង្ហាញបងប្អូនអំពីរបៀបនៃការឆែកមើលលុយអញ្ចឹងណានៃការដូរលុយអញ្ចឹងបងប្អូនខ្លះក៏គាត់អត់ដឹងទេថាដុល្លារបច្ចុប្បន្នស្មើប្រមាណលុយខ្មែរអញ្ចឹងណាហើយមិនថាលុយដុល្លារមិនថាលុយចិនមិនថាលុយវៀតណាមលុយអីទេយើងអាចឆែកមើលដឹងទាំងអស់តើវាប្រមាណលុយខ្មែរអញ្ចឹងព្រោះទីផ្សារវាឡើងចុះឡើងចុះវាមិនថិតថេរទេអញ្ចឹងដុល្លារខ្លះពេលខ្លះឡើងដល់4100ពេលខ្លះ4000អត់ដល់100ទេអញ្ចឹងណាអញ្ចឹងបងប្អូនខ្លះគឺគាត់អត់ដឹងទេគាត់យកលុយខ្មែរទៅទិញអញ្ចឹងគេគិតអ្នកខ្លះគេគិត4100អញ្ចឹងទៅកន្លែងខ្លះអញ្ចឹងគិត4100វាមិនថិតថេរថា4100រហូតទេវាអាចឡើងជាងហ្នឹងឬក៏វាអាចចុះជាងហ្នឹងអញ្ចឹងព្រោះទីផ្សារដុល្លារវាផ្លាស់ប្ដូរអញ្ចឹងដើម្បីដឹងប្រកាសខ្លួនឯងថាដុល្លារតម្លៃប្រមាណបច្ចុប្បន្នយើងអាចមានកង AC យើងអាចឆែកមើលនៅក្នុងកង AC បានណាបងប្អូនអាចចូលមកកង AC បងប្អូនមកអូខេកង AC ក្រោមមកក្រោមបងប្អូនឃើញ logo ខាងក្រោមច្រើនបងប្អូន scroll អូសវាមកស្ដាំមកបន្ទាប់ពីបងប្អូនអូសមកស្ដាំហើយបងប្អូនឃើញពាក្យថា exchange rate នេះរូបរៀលហើយដុល្លារអញ្ចឹងណា exchange rate ហ្នឹងបងប្អូនចុចលើហ្នឹងមកពេលបងប្អូនចុចលើហ្នឹងវាបង្ហាញបងប្អូនណានេះណាបង្ហាញបងប្អូននេះអឺ currency នេះអញ្ចឹងដុល្លារនៅលើគេតបមកដុល្លារដុល្លារវាមាន USD នេះដុល្លារនេះ4000បើយើងយកដុល្លារបើយើងទៅទិញដុល្លារអឺ1រៀល0.25អញ្ចឹងណាវាអត់ដល់100ទេ0.25អញ្ចឹងណាហើយបើយើងយកដុល្លារទៅលក់ sell នេះ1រៀលយើងបាន0.37ណា0.37ហើយដុល្លារវាមាន2មានលើមួយក្រោមមួយអញ្ចឹងណាហើយអានេះអាខាងលើនេះដុល្លារបច្ចុប្បន្នអញ្ចឹងណាហ្នឹងហើយហើយវាមានលុយដូចវៀតណាមលុយឡាវអញ្ចឹងទៅមានអូស្ត្រាលីយូរ៉ូជប៉ានអីចឹងទៅវាមានច្រើនមានចិនមានអីចឹងទៅអញ្ចឹងបងប្អូនអាចចង់ដូរលុយណាបងប្អូនអាចមើលតាមហ្នឹងទៅវាដាក់នៅក្នុងហ្នឹងទាំងអស់ណាដាក់នៅក្នុងហ្នឹងទាំងអស់ហើយសម្រាប់លុយវៀតណាមនេះគឺ0.1490មកនេះស្មើនឹងអានេះ1ដុល្លារអញ្ចឹងណានេះនេះយើងគិតជាដុល្លារអញ្ចឹងទៅវាស្មើនឹងលុយដុងប៉ុណ្ណេះអញ្ចឹងដើម្បីដឹងថាលុយនេះវាស្មើប្រមាណបងប្អូនអាចចុចចូលកន្លែង convert នៅខាងលើនេះមកនេះដើម្បីដឹងថាលុយណាលុយណាស្មើនឹងលុយខ្មែរប្រមាណប៉ុន្មានអញ្ចឹងបងប្អូនអាចចុចចូល convert នេះមកបងប្អូនដាក់ដូចទៅតែយើងដាក់100ដុល្លារអញ្ចឹង100ដុល្លារវាស្មើនឹងលុយខ្មែរអឺ402,300អញ្ចឹងណាបច្ចុប្បន្នណាអត់ឡើងដល់5000ទេតា2300ទេ100ដុល្លារសម្រាប់យើងយកទៅយកដុល្លារទៅដូរអញ្ចឹងណាហ្នឹងហើយយកដុល្លារទៅដូរដូរជាលុយខ្មែរ100បានតា402,300ណា2300ហើយយើងអាចចុចកន្លែងដុល្លារនេះមកចុចសញ្ញាព្រួយនេះមកយើងយកឧទាហរណ៍ថាយើងយកលុយខ្មែរទៅដូរជាដុល្លារវិញណាលុយខ្មែរមកដូរជាដុល្លារអញ្ចឹងយើងយកលុយខ្មែរ400,000អូខេ400,000រយពាន់ម៉ឺន400,000អញ្ចឹង400,000យើងដូរបានតែ99ដុល្លារចុច03ទេណា03ទេ ចឹងបើយើងចង់បាន100ដុល្លារវាត្រូវ40ម៉ឺនអឺ40ម៉ឺនមិញអានោះ2000ណា40ម៉ឺន2300OK លើហ្នឹងលើ12300 2300អត់គ្រប់ទេ2300យើងអត់គ្រប់ទេអត់គ្រប់100ដុល្លារទេចឹង2500 500វាអាចចុះ3500OK 4000បងប្អូនណា4000ជាង404,000បើយើងយកលុយខ្មែរទៅដូរ404,000តែបើយើងយកដុល្លារមកដូរជាលុយខ្មែរយើងអត់បានអឺ404,000ទេអញ្ចឹងណាអញ្ចឹងគឺការដូរជាលុយខ្មែរយើងដូរដុល្លារមកលុយខ្មែរ100យើងបានថា40ម៉ឺនអឺមិន2300ទេបើយកលុយខ្មែរទៅដូរជាដុល្លារ404,000អញ្ចឹងណាអញ្ចឹងវាមានលុយជាច្រើនទៀតបងប្អូនអាចឆែកមើលតាមហ្នឹងចង់យកលុយចិនមកដូរជាលុយខ្មែរអញ្ចឹងណាចិនដូរជាដុល្លារចិនដូរជាខ្មែរអញ្ចឹងក៏បានដែរ OK OK ចិនដូរជាខ្មែរ OK យើងយកចិនគិតជាលុយដុល្លារលុយខ្មែរយើងដាក់ថា100យ៉េន100យ៉េនវាស្មើបាទលុយដុល្លារវាស្មើ14.58លុយខ្មែរវាស្មើនឹង58644អញ្ចឹងទៅហ្នឹងណាអញ្ចឹងយើងមានអាចជាមានច្រើនបងប្អូនអាចមើលតាមហ្នឹងទៅបងប្អូនចង់យកលុយណាដូរជាលុយណាអញ្ចឹងណាយើងអាចឆែកមើលតាមហ្នឹងហ្នឹងឯងទីផ្សារវាឡើងចុះតាមហ្នឹងបងប្អូនអាចឆែកមើលនៅក្នុង AC បានណា AC បានដើម្បីដឹងតម្លៃលុយជាក់ស្ដែងនៃការ exchange លុយអញ្ចឹងណានឹងនៃការបដូរលុយបងប្អូនខ្លះគឺគាត់អត់ដឹងទេអត់ដឹងថាដូរលុយស្មើប៉ុន្មានមកស្មើប្រមាណទេបច្ចុប្បន្នអញ្ចឹងណាជាងបងប្អូនអាចឆែកមើលក្នុង AC បានព្រោះ AC វាដាក់តម្លៃឲ្យយើងអាចឆែកមើលលុយទាំងអស់ដែលគិតជាលុយខ្មែរគិតជាលុយផ្សេងផ្សេងអីយើងអាចឆែកដឹងថាតម្លៃវាប្រមាណប្រមាណអញ្ចឹងណាOK ហ្នឹងហើយចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលាហើយបងប្អូនកុំភ្លេចជួយចុច Subscribe Channel ខ្ញុំអ្នកមួយផងដើម្បីនឹងទទួលបានវីដេអូថ្មីជាបន្តទៀតបាទសូមអរគុណ។